Yah. ចុចចុចចុចមកកាមេរ៉ាខប់ស្រីហេឡូសួស្រីអ្នកទាំងអស់គ្នាបាទបាត់មុខខ្ញុំចេញថាកន្លះខែទៀតហើយជិះនឹងចេញវីដេអូមកទៀតហើយអូខេបងហ្វ័រធីហ្វាយបានចេញវីដេអូបាត់ចម្រៀងពីរបាត់ហ្នឹងហើយតើពីមុនខ្ញុំអត់ទាន់រីអេកសិននេះឥឡូវខ្ញុំរីអេកសិនតែម្ដងទៅគាត់ចេញមកពីរបាត់មួយមានចំណងជើងថាមេ2ហើយបាត់ទី2មានចំណងជើងថាអីគេខ្ញុំដាក់ថាមណាលនេះបាត់មួយទៀតអីអីទីឡានអូខេខុសសិនឥឡូវខ្ញុំរីអេកសិនបាត់នេះបាត់នឹងមួយសិនអូខេមុននឹងចូលរីអេកសិនទៅលើបាត់ហ្នឹងសុំសរសេរសារអ្នកនាងតិចនឹកខ្ញុំអត់ ហើយបាត់មុខខ្ញុំយូរហ្នឹងមានប្រូខ្ញុំអត់មានថាអូប្រូជីវ៉ៃខេបាត់មុខទៅណាប្រូអូខេដាច់លុយចាយទៅធ្វើការខ្ញុំយូធូបនឹងគ្មានអីមកទេជិះនឹងបាន 200 subscribe ហ្នឹងប្រូអីបានឥឡូវខ្ញុំ reaction ជូនអ្នកនរគ្នាវីដេអូហ្នឹងសុំម្នាក់ទៅនិយាយថាអ្នកមកថ្មីចុច like អ្នកមួយទៅហ្នឹងហើយចុច subscribe អ្នកមួយទៅ វីដេអូរបស់ខ្ញុំហ្នឹងហើយអើយជិះនឹងបាន 200 subscribe ជាងទេ bro អើយ fancy អូខេជួយចុច subscribe ខ្ញុំអ្នកមួយទៅអរគុណដល់ការតាមដានវីដេអូរបស់ខ្ញុំ អូខេខ្ញុំនិយាយ 38 ច្រើនមែនអត់អូខេ comment 38 ច្រើនតោះចូល reaction bot ហ្នឹងបងប្អូនជាមួយខ្ញុំតែម្ដងទៅ អូខេ let's go អេតោះ T'as pas besoin de faire le mec, toi tu pas trop gros, ferme ton bec, arrête de dire de la merde, t'es sec, on rigole trop à ton échec, check, one two check, yeah motherfucker this motherfucker back, return to your dad's spot. តាំងតែពាកមេហាធ្វើការអុយគេហាគុំនៅទុំនេហាធ្វើការគុំលេងហា you want to game ហាដល់រកកន្លែងផ្សេងហៅខ្ញុំផឹកតែផឹកខ្លែមអាចឆ្កែមនេះដេញខ្ញុំចោលមេអូផឹកតែផឹកផឹកតែផឹកអីខ្លែមអាចឆ្កែហ្មងខ្លែមសាច់ឆ្កែក៏ខ្លែមសាច់អាចឆ្កែអត់យល់ទេ bro on 45 โอเคนิกนิกខ្ញុំចោលមេនិកនិកខ្ញុំចោលមេខ្ញុំធ្វើអីខុសឲ្យខ្ញុំសុំតបនិកនិកខ្ញុំចោលមេខ្ញុំទៅធ្វើការអូយមិនផឹកស្រាហាពួកមកផាទីរំលេងក្រវីអេនវីគេតហាសោចេតទេយេរឿងនៅចេតទេយេលើកដាក់បន្ទប់អុកនៅលើក្រេមិនបាច់ចាប់ប្រាប់ទេការគុំលេងបាទ ថាអ្នកសាទគេឲ្យរំស្រាតគុំប្រុសកែទៀតមេតាមតែពាកមេហាធ្វើការអុយគេហាលើទុំនេហាធ្វើការគុំលេងហាយូវ៉ាន់ធូហ្គេមយ៉ាដល់រកកន្លែងផ្សេងហាឲ្យខ្ញុំផឹកតែផឹកខ្លែងមកឆ្កែមនេះដេញខ្ញុំចោលមេតែទៅនៅស្គីមមកស្ងាត់មួយបូកសូនស្មើដល់តាំងតែប្រាប់កន្លែងកាងារមានវិន័យមានច្បាប់មិនចេះអបមិនចេះអេបអបគេដេញក្បាលចាប់ អូកលែងក្បាលដកស្វ័យចោលបាត់ស្ដាប់ដកស្វ័យចោលបាត់ខ្ញុំស្ដាប់អត់ទាន់អស់អូខេពីថាកលែងកាងារអត់ចេះអេបអបអត់ចេះអីគេដកស្វ័យចោលបាត់ហ្នឹងហើយមួយចំនួនខ្លះៗចឹង គេថាមេចាជីបយោស្ដាប់ហើយណែនដល់កោះសឡប់ឈោខ្ញុំជាកញ្ចក់ឲ្យខ្ញុំតតយោធ្វើវាមិនបានខ្ញុំជាងកញ្ចក់ឲ្យខ្ញុំតសិយោខ្ញុំធ្វើមិនបានដល់ក្បាលខ្ញុំចោលអូសិនអាណាធ្វើបានទុកវាធ្វើអីដកចោលទៅយកកញ្ញាសក់ខ្ចីឃើញមានស្អាតមេមកដល់ថ្ងៃមានធម្មពល មេឃើញសេះស្អាតរត់បានឃើញមានស្អាតមករងថ្ងៃយោឌីអូទេអស់ចាត់ស្រីរៀងរាល់ថ្ងៃដេកឆ្កល់ដូចសម័យមានមេ 2មានប្រុសមានស្រីមានមេប្រុសមានមេ 2មានប្រុសមានស្រីខុសស្រីធ្វើការរាល់ថ្ងៃមានមេស្រីមិនពិបាកប្រាំប្រៃយ៉ាតាំងពីមេហាតាំងពីមេធ្វើការអុយគេគុំនៅទុំនេគុំនៅទុំនេធ្វើការគុំលេងហា you want to game យ៉ាអូដល់រកកន្លែងផ្សេងយ៉ាហៅខ្ញុំផឹកតែផឹកខ្លែមអាចឆ្កែមនេះដេញខ្ញុំចោលហៅខ្ញុំផឹកតែផឹក
ផឹកក្លែមអាចឆ្កែមិនដេញខ្ញុំចោលមេអូ shit ខប់សេរីអូមេនិចដេញខ្ញុំចោលមេនិចដេញខ្ញុំចោលមេខ្ញុំធ្វើអីខោឲ្យខ្ញុំសុំតបនិចដេញខ្ញុំចោលមេខ្ញុំធ្វើអីខោមេនិចដេញខ្ញុំចោលមេខ្ញុំធ្វើអីខោឲ្យខ្ញុំសុំតបនិចដេញខ្ញុំចោលមេ Youngster you gang shit ឯងដកផ្សិតដកផ្សិតទៀតអង្គុយកាត់អូខេហើយចូលក្លឹបបំបត្តិកាត់អូហូបបាយហើយកុំភ្លេចឲ្យផឹកទឹកអូហូបបាយហើយកុំភ្លេចផឹកទឹកវាអួលងាប់អញ្ចឹងសោះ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 អូ shit អញ្ចឹងសោះអញ្ចឹងសោះអញ្ចឹងសោះអេអេអញ្ចឹងសោះអញ្ចឹងសោះអញ្ចឹងសោះអូអញ្ចឹងសោះអញ្ចឹងសោះអញ្ចឹងសោះតាមយ៉ាអូ shit man អូខេបត់ហ្នឹងហើយមេ2បានចប់ទៅហើយឥឡូវយើងបន្ត reaction យើងបន្តទៀតទៅលើបត់ជីះឡានអត់លេខអូខេចាំមើលតើបត់ហ្នឹងខ្ញុំទៅអត់ស្ដាប់ទេចាំមើលបត់ហ្នឹងយ៉ាងម៉េចចាំមើលទៀតតោះ let's go មួយខ្ញុំទៀតអូខេចុះឆ្លៃជាខោទៀតកាប់សេរីជីះឡានអត់លេខយកសំណាញ់នៅពេញផ្លូវខាងនោះអូជីះឡានអត់លេខបុកលេខបោះឈ្មោះត្រូវតែរកចូលចិត្តអាក្លៃសំលៀងដកពេលចេញប្រយុទ្ធចូលចិត្តអាក្លៃសំលៀងដកចេញពេលយប់ចូលជួបអូនស្រីយប់នេះបងសំម៉ៅបន្ទប់អូយសំដាក់សំជួបអូនស្រីយប់នេះសំម៉ៅបន្ទប់អូ shit ជុំជុំទៅបាត់ដាក់ក៏សពដាក់ហើកម្មអាប់ស្មងដោយញាតបើជុំដេញព្រៀបឬប្រើសតិមកចាយហាត់គុណសាំងគុណលៀងបាត់ជាតិមុនយកទឹកមកកាត់ស្រាយកុំហោះត្រៀមកើតវាជាមេរៀនបណ្ដោះអារម្មណ៍ឲ្យអ្នកឆ្លើយដូចជាសង្គ្រាមប្រយុទ្ធខ្លាំងណាស់ដោយខ្លាំងកំពុងឃ្លានមេកាត់តែភ្លៀងភ្លៀងពណ៌សព្រោះពណ៌ទៅជាឈាមអូអាណាប់ភ្លៀងពណ៌សឲ្យប្រុសអាណាប់ភ្លៀងធ្លាក់ទឹកមកពណ៌ឈាមតិចអត់យល់ទេ sorry ភ្លៀងធ្លាក់មកទឹកពណ៌ឈាមហ្មងមែនយើងបាញ់ទឹកសេរ៉ូអូឈីតាក់តែជំរៀងជ្រើសរើសពាក្យនិយាយបានត្រឹមតែហ៊ានតែគុំរៀមគុំគ្រប់ស្ទៀតលុបដៃតែកំភ្លៀងលន់ជាសំនៀងលន់ខ្លាំងណាស់លន់ខ្លាំងជាជំរៀងលន់ខ្លាំងជាជំរៀងជីឡាត់អត់លេខសំណាញ់នៅពេញផ្លូវខាងមុខជីឡាត់អត់លេខពួកមកបោះមេបុកលេខបោះឈ្មោះត្រូវតែរកចូលចិត្តអាក្លៃសំលៀងដល់ពេលចេញប្រយុទ្ធចូលជួបអូនស្រីយុគនេះបងសំម៉ៅបន្ទប់ Open your mind សាក់ខ្លួនគុំស្ដាយបើសិនអ្នកយល់ពីនៃ Open your mind សាក់ខ្លួនគុំស្ដាយស្អីទៀតទេរកស៊ីចាយប្រាក់គុំចាំខ្លួនចាស់ប្រយ័ត្ននៅដេកបីរកស៊ីចាយប្រាក់គុំចាំខ្លួនចាស់ប្រយ័ត្នរកស៊ីចាយប្រាក់គុំដល់ខ្លួនចាស់ដេកចាំស្បៃអូ shit ហ្នឹងហើយរកស៊ីយើងយកមកចាយរៀនយើងនៅក្មេងណាយើងអាចដើរលេងបានយោ shit ខុសអីកាត់នៅដេកស្បៃអញចូលដាក់កែវអុកមួយលើកដាច់ជីវិតនេះគឺខ្លីកាត់ទុកដេកយំទុកអំជាងភ្នំអានេះលប់នឹងស្រីចាចឹងនិយាយថាមនុស្សខ្លះលប់នឹងស្រីមែនតើអូ shit តាំងចិត្តតោមានរពូហួសថ្លៃស័កស្លែមប្រញបៃសែងខ្វល់ប្រាំងកាយឆ្ងាយស្រុកមានឪពុកមានកិច្ចត្រូវសងទូនបងមិនត្រូវការដើម្បីកាពះទូនដំរេះចែកញៀនហៀងខ្លាំងជីសេះប៉ណាំងឡាប៉ណាំងឡានអូជីសេះប៉ណាំងឡាប៉ណាំងឡានអូធ្វើអាបត់គេមកហោណឲ្យស្អីគេស្អីនេះស្អីគេមកហោទេខ្ញុំអីទេបាត់នឹងជិះសេះប៉ណ្ណឹងឡានតែអត់ជួបក្លាហានដូចងាអូនក្បាលមើលក្លៀកចោះសុទ្ធតែជាប់ភ្នែកជិះឡានអត់លេខសំណាញ់នៅពេញផ្លូវខាងមុខពួកម៉ាក់បោះមេទុកលេខបោះឈ្មោះត្រូវតែរកចូលចិត្តអាក្លៃសំលៀងដល់ពេលចេញប្រយុទ្ធចូលជួបអូនស្រីយប់នេះបងសំម៉ៅបន្ទប់អូយប់នេះសំម៉ៅបន្ទប់ខប់សេរី Holy shit manអូ shit អូខេអរគុណអ្នកអរគ្នាអូខេហូលីឈីត what សំឡេងអីហូលីឈីតអូខេស៊ីស្ទ័រអរគុណមែនតើអ្នកអរគ្នាដែលបានចូលមកមើលវីដេអូរបស់ខ្ញុំហើយនឹងអ្នកមកថ្មីចុច subscribe ម្នាក់មួយទៅអូខេហើយអ្នកចាស់ចុច like ម្នាក់មួយផងអូខេបាត់មុខខ្ញុំមួយថ្ងៃហ្នឹងហើយ
ខ្ញុំចេញមកថ្មីគឺមក reaction ទៅលើបត់បង Spotify ក៏ចេញមកពីបត់ទី1មេ2ហើយបត់ទី2ហ្នឹងគឺជីះឡានអត់លេខអូខេខប់សេរីមែនទេខ្ញុំស្ដាប់ហើយវាថាអែមអាចទទួលយកបានកោសេរីអូខេអរគុណច្រើនមែនទេនឹងការតាមដានវីដេអូរបស់ខ្ញុំពីដើមរហូតដល់ចប់អូខេជួបគ្នានៅវីដេអូក្រោយអូខេបាយបាយអ្នកទាំងគ្នាហើយនៅ BOI បាយ Peace out ជួបគ្នានៅវីដេអូក្រោយអេសេបមែនPas besoin de faire le mec, toi tu pas trop gros, ferme ton bec, arrête de dire de la merde, t'es sec, on rigole trop à ton échec, check, one, two, check, yeah, motherfucker, this motherfucker back, return to your dad's boy.